សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Itogram សាជាថ្មីម្ដងទៀតហើយអូខេហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូខ្ញុំមួយនេះដែរគឺខ្ញុំមកប្រាប់អ្នកទាំងអស់គ្នានៅរបៀបយក Hero ចាញ់ថ្មីគឺជា Hero Steffi ដែលយើងអាចធ្វើការយកមកលេង Free តែម្ដងមិនបាច់ចំណាយលុយចូលទៅក្នុង Game ទេអ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងថាវីដេអូខ្ញុំនេះអាចទទួលបាន Hero Steffi មែនឬក៏អត់អ្នកទាំងអស់គ្នាតាមដានវីដេអូខ្ញុំមកដល់ចប់ទៅបើក៏ជាអាចធ្វើបានហើយអូខេអញ្ចឹងអ្នកទាំងអស់គ្នាចូលមកកន្លែង Event សិនមកអញ្ចឹងនៅកន្លែង Steffi Top Up គេតម្រូវឲ្យអ្នកទាំងអស់គ្នានឹងធ្វើការបញ្ចូលលុយទៅក្នុងហ្គេមចំនួន$5ដើម្បីទទួលបាននៅ Hero Steffi ដែលវាស្មើនឹង500ពេកអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការ Top Up គ្រប់ចំនួនវាគឺវានឹងឲ្យអ្នកទាំងអស់គ្នាក៏ប៉ុន្តែវីដេអូខ្ញុំមួយនេះគឺប្រាប់អ្នកទាំងអស់គ្នាឲ្យយក Hero Steffi នឹងគឺ Free តែម្ដងអ្នកទាំងអស់គ្នាអូខេហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងមុននឹងចូលទៅដល់ការធ្វើប្រាប់ដល់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាជួយចុច Subscribe ហើយបើករូបដឹងឲ្យខ្ញុំម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេអូខេហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងកុំឲ្យខាតពេលយូរពេកអ្នកទាំងអស់គ្នាចូលមកកន្លែង Top Up នេះមកហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងនៅពេលដែលយើងចូលមកកន្លែង Top Up នេះគឺយើងត្រូវធ្វើការបិទអ៊ីនធឺណិតសិនអ្នកទាំងអស់គ្នាបិទមកអ្នកទាំងអស់គ្នាប្រើ Wi-Fi ឬក៏អ៊ីនធឺណិត SIM ហ្នឹងអ្នកទាំងអស់គ្នាត្រូវធ្វើការបិទរួចហើយអ្នកទាំងអស់គ្នាចុចនៅកន្លែង Top Up នេះមកអ្នកទាំងអស់គ្នាចុចកន្លែងមួយណាក៏បានដែរនិយាយទៅបើយើងបិទអ៊ីនធឺណិតហើយវាដើរទេអញ្ចឹងយើងចុចមួយណាក៏បានដែរអូខេអញ្ចឹងយើងរងចាំវាបន្តិចហើយបន្តមកទៀតគឺយើងធ្វើការបើកអ៊ីនធឺណិតវិញអូខេយើងបើកអ៊ីនធឺណិតវិញមកអូខេអញ្ចឹងបន្តពីយើងធ្វើការបើកអ៊ីនធឺណិតវិញហើយអ្នកទាំងអស់គ្នាចុចទៅ Home ទៅគឺយើងធ្វើការ Clear Game ចោលអ្នកទាំងអស់គ្នាគឺយើងធ្វើការ clear game ចោលទៅរួចហើយយើងចូលមកកាន់កម្មវិធី Safari គឺជាកម្មវិធីអ៊ីនធឺណិតហ្នឹងបើសិនជាអ្នកទាំងអស់គ្នាដែលគាត់ប្រើទូរស័ព្ទប្រភេទ Android គឺវាមានកម្មវិធី Chrome ឬក៏កម្មវិធី Browser អីផ្សេងផ្សេងអ្នកទាំងអស់គ្នាចូលមើលតាមខ្ញុំមករួចហើយអ្នកទាំងអស់គ្នាដាក់ពាក្យ Free Fire អូខេយើងដាក់ Free Fire មកអូខេអ្នកទាំងអស់គ្នាអញ្ចឹងនៅពេលដែលយើង search Free Fire ទៅវានឹង load ចេញមកបែបនេះគឺវាមាន App Storeគឺ App Store របស់ iPhone អ្នកទាំងអស់គ្នាចុចមកអញ្ចឹងយើងអ្នកទាំងអស់គ្នា select នៅលើហ្នឹងមក App Store Garena Free Fire អ្នកទាំងអស់គ្នាចុចមកអញ្ចឹងនៅពេលដែលយើងចុចទៅគឺវានឹង load ចូលទៅកាន់ App Store របស់យើងនៅក្នុង iPhone ហ្នឹងឥឡូវអ្នកទាំងអស់គ្នាអោះមកចុះមកក្រោមមកនៅពេលដែលយើងចូលមកដល់ត្រង់កន្លែងនេះហ្នឹងហើយអញ្ចឹងនៅត្រង់កន្លែងនេះអ្នកទាំងអស់គ្នាចុច Garena International I Private Limited អ្នកទាំងអស់គ្នាចុចមកហើយនៅត្រង់កន្លែងនេះគឺមានហ្គេម Free Fire ចំនួន2អ្នកទាំងអស់គ្នាធ្វើការបើកនៅខាងក្រោមនេះមកមិនបើកនៅខាងលើទេគឺយើងធ្វើការបើកនៅខាងក្រោមនេះអូខេយើងធ្វើការបើកនៅខាងក្រោមនេះមកអញ្ចឹងវានឹង load ចូលទៅកាន់ហ្គេម Free Fire របស់យើងវិញអញ្ចឹងឥឡូវអ្នកទាំងអស់គ្នាចាំមើលថាយើងអាចទទួលបាននៅ Hero Steffi ហ្នឹងទទួលបាន Free មែនឬក៏អត់អ្នកទាំងអស់គ្នាចាំមើលទាំងអស់គ្នាមួយខ្ញុំអូខេឥឡូវយើងចូលមកកាន់ហ្គេមហើយឥឡូវយើងចុចខ្វែងវាអស់វិញអូខេអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវយើងចូលមកកាន់ហ្គេមរបស់យើងវិញហើយឥឡូវយើងចង់ដឹងថាទទួលបាននៅ Hero Steffi Free ឬក៏អត់អ្នកទាំងអស់គ្នាមើលឲ្យចប់ហើយចាំនិយាយហ្នឹងឯងអូខេតោះយើងចូលមកកាន់មក Event យើងវិញរួចហើយអ្នកទាំងអស់គ្នាចុចនៅត្រង់កន្លែង Event អាកន្លែងគេឲ្យ Top Up មិញហ្នឹងយើងចូលទៅមើលទៅថាយើងអាចខ្លាមយកបានមែនឬក៏អត់ដែលយើងមិនធ្វើការចំណាយ Diamond ដោយអ្វីដែលគេតម្រូវឲ្យយើងធ្វើទេអូខេអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវនេះគឺយើងអាចទទួលបាននៅ Hero ហ្នឹង Free ហើយអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាឃើញស្រាប់ហើយនេះគឺនៅត្រង់កន្លែងនេះគេដាក់ឲ្យយើងធ្វើការខ្លាមយកមុនហ្នឹងអ្នកទាំងអស់គ្នាឃើញស្រាប់ហើយនៅពេលដែលខ្ញុំចូលមកកន្លែង Event នេះហ្នឹងគឺអត់មានពាក្យខ្លាមមកយកទេក៏ប៉ុន្តែនៅពេលដែលខ្ញុំធ្វើហើយគឺវានឹង load នៅពាក្យកន្លែងនេះគឺឲ្យយើងធ្វើការខ្លាមយក Hero ហ្នឹង Free តែម្ដងដែលខ្ញុំអត់បានធ្វើការ Top Up នៅ Diamond ទេអូខេអញ្ចឹងបើសិនជាអ្នកនរអស់គ្នាចង់បាន Hero ហ្នឹងធ្វើតាមអ្វីដែលខ្ញុំប្រាប់ហ្នឹងទៅអ្នកនរអស់គ្នានឹងអាចទទួលបានដូចខ្ញុំហើយអូខេហ្នឹងហើយអ្នកនរអស់គ្នាអញ្ចឹងវីដេអូខ្ញុំមួយនេះដែរគឺមានតែប៉ុណ្ណឹងទេបើសិនជាអ្នកនរអស់គ្នាពេញចិត្តនឹងវីដេអូរបស់ខ្ញុំមួយនេះកុំភ្លេចជួយចុច Like ហើយ Subscribe ដាក់រូបកណ្ដឹងឲ្យខ្ញុំម្នាក់មួយផងអូខេហ្នឹងហើយអញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្ណឹងទេអញ្ចឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាយបាយ